បើយើងធ្វើដំណើរតាមបណ្ដោយផ្លូវជាតិលេខ1ចម្ងាយប្រមាណជា90គីឡូម៉ែត្រដោយឆ្លងកាត់ស្ពានអ្នកលឿងដ៏វែងនោះលោកអ្នកនឹងបានមកដល់ខេត្តព្រៃវែងខេត្តនេះមានព្រំប្រទល់ខាងលិចជាប់នឹងខេត្តកណ្ដាលខណ្ឌដោយទន្លេមេគង្គខាងជើងជាប់នឹងខេត្តត្បូងឃ្មុំខាងកើតជាប់នឹងខេត្តស្វាយរៀងប្រជាពលរដ្ឋដែលរស់នៅទីរួមខេត្តនេះភាគច្រើនប្រកបរបរអាជីវកម្មដោយមានការផ្លាស់ប្ដូរទំនិញផលិតផលពីប្រទេសវៀតណាមមកកាន់រាជធានីភ្នំពេញដូចជាប្រជាជនដែលរស់នៅតាមទីប្រជុំជននៃតំបន់នៃផ្សារអ្នកលឿងនេះភាគច្រើនប្រកបរបរលក់ដូរទំនិញផលិតផលដែលនាំមកពីក្រុងភ្នំពេញឬទៅកាន់ប្រទេសវៀតណាមដែលមានលក់ដូរជាចំណីអាហារច្រើនមុខនិងម្ហូបអាហារស្រស់ៗដែលអ្នកអាជីវកម្មទិញបន្តពីប្រជាពលរដ្ឋដែលប្រកបរបរនេសាទនៅទន្លេមេគង្គដែលស្ថិតនៅមាត់ច្រកចេញចូលនៃកំពង់ចម្លងអ្នកលឿងនេះចំណែកឯបងប្អូនប្រជាពលរដ្ឋដែលជាអ្នករស់នៅតាមទីជនបទវិញនោះគឺជាអ្នកប្រកបរបរធ្វើស្រែចម្ការដែលជាមុខរបរស្នូលរបស់ពួកគាត់ក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះខេត្តព្រៃវែងត្រូវបានគេមើលឃើញថាមានការអភិវឌ្ឍរីកចម្រើនគួរឲ្យកត់សម្គាល់ក្នុងនោះបើយើងក្រឡេកទៅមើលពីហេដ្ឋារចនាសម្ព័ន្ធក្នុងក្រុងវិញនោះគឺកំពុងមានការអភិវឌ្ឍយ៉ាងឆាប់រហ័សដែលមើលទៅមានភាពទាក់ទាញច្រើនរយៈពេលប្រមាណឆ្នាំចុងក្រោយនេះនៅក្នុងខេត្តព្រៃវែងនឹងមានការអភិវឌ្ឍច្រើនមែនទែនជាពិសេសកត់ទៅលើខាងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់មានចាក់បេតុងច្រើនខ្សែបាទតាមរយៈសមិទ្ធផលនេះឃើញថាមុខមាត់នៅខេត្តព្រៃវែងយើងគឺបានរីកមួយចំនួនហើយបាទរីកមែនទែនហើយប្រជាជននៅក្នុងប្រជាពលរដ្ឋនៅក្នុងក្រុងព្រៃវែងក៏អបអរសាទរចំពោះការរីកចម្រើនផ្លូវថ្នល់នេះបាទបានអភិវឌ្ឍជារៀងបន្តបន្ទាប់បាទក្រោមការដឹកនាំរបស់សម្តេចអគ្គមហាសេនាបតីដឹកជួនសែនហ្នឹងគឺប្រជាជនប្រជាពលរដ្ឋនៅក្នុងក្រុងវែងអបអរសាទរបាទស្ថិតនៅក្នុងក្រុងព្រៃវែងនេះយើងឃើញថាក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះអាជ្ញាធរខេត្តបានរៀបចំនៅហេដ្ឋារចនាសម្ព័ន្ធដែលជាតម្រូវការចាំបាច់សម្រាប់បម្រើផលប្រយោជន៍ជូនដល់ប្រជាពលរដ្ឋដូចជាផ្លូវធ្វើដំណើរអគារសាលារៀនមន្ទីរពេទ្យវត្តអារាមនឹងសួនច្បារកំសាន្តក្នុងក្រុងជាដើមត្រូវបានរៀបចំឲ្យមានសោភ័ណភាពស្រស់ស្អាតផងដែរមកដល់បច្ចុប្បន្ននេះចាគឺមានការរីកចម្រើនច្រើនណាស់ចាទាំងសមិទ្ធផលមានមន្ទីរពេទ្យសាលារៀនផ្លូវថ្នល់ចាហើយនឹងស្ពានចាបានធ្វើបានស្រួលឲ្យប្រជាជនងាយស្រួលក្នុងការធ្វើដំណើរចាក៏ដូចការរស់នៅមានសុខសុវត្ថិភាពរីកចម្រើនចាទាំងជីវភាពរស់នៅអីគឺបានល្អប្រសើរណាស់ចាមិនដូចកន្លងមកដែលប្រជាជនជួបការលំបាកចាទូបីផ្លូវថ្នល់ធ្វើដំណើរម្ដងជួបការលំបាកច្រើនណាស់ចាហើយជីវភាពប្រជាជននៅពេលដែលសមិទ្ធផលទាំងឡាយបានចម្រើនរុងរឿងមកដល់ពេលនេះគឺថាបានល្អប្រសើរជាងមុនច្រើនណាស់ចាសុខសប្បាយចាកាលពីមុននៅទីនេះមិនមានការអភិវឌ្ឍរីចម្រើនច្រើននោះទេហើយក៏មិនមានទេសភាពស្រស់ស្អាតបែបនេះឡើយប៉ុន្តែបច្ចុប្បន្ននេះគឺមិនធម្មតានោះទេទាំងទេសភាពនិងបរិយាកាសរួមទាំងការរៀបចំសោភ័ណភាពពិតជាមានភាពស្រស់ស្អាតនិងអស្ចារ្យខ្លាំងណាស់ប្រជាពលរដ្ឋនៅក្នុងខេត្តនេះពិតជាមានមោទនភាពយ៉ាងខ្លាំងចំពោះខេត្តនេះដែលបានប្រែមុខមាត់ថ្មីមានការអភិវឌ្ឍរីចម្រើនយ៉ាងឆាប់រហ័ស
ដែលធ្វើឲ្យពួកគាត់កាន់តែមានភាពងាយស្រួលក្នុងការរស់នៅនិងប្រកបរបរទទួលទានផ្សេងៗហើយតាមមាត់ទន្លេក៏រៀងស្អាតជាងមុនមានភ្លើងមានអ្នកប្រមូលសម្អាតច្រើនមានដូចពវឹកមុនសិតសម្រាមកាលមុនអ្នកលក់អត់មាននៅតាមមាត់ទន្លេទេប៉ុន្តែដល់ពេលចំនួនតា50រៀលមកគាត់ឲ្យសិតមានអ្នកលក់នៅតាមមាត់ទន្លេដើម្បីឲ្យគេមកអង្គុយលេងអញ្ចឹងណាមានអ្នកគេមកហូបសិស្សសាលាអ្នកដំណើរអីមកគេចូលចូលអង្គុយលេងហើយដល់ពេលអត់អត់មានអ្នកលក់គេទៅហួសមកហួសអត់ស្ូវមានមនុស្សទេនៅហ្នឹងហើយចាប់ពីម៉ោង6ទៅស្ងាត់ដល់ឥឡូវថាមានថាម៉ោង9អីក៏នៅមានមនុស្សច្រើនដែរអ្វីដែលជាសមិទ្ធផលសំខាន់បំផុតសម្រាប់បងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តព្រៃវែងក៏ដូចជាខេត្តស្វាយរៀងផងនោះគឺសមិទ្ធផលស្ពានស៊ីបាសាឬស្ពានអ្នកលឿងដល់វេអនឡាញដែលឆ្លងកាត់ទន្លេមេគង្គមួយនេះកំពុងបម្រើផលប្រយោជន៍យ៉ាងសំខាន់សម្រាប់ការធ្វើដំណើររបស់ពួកគាត់គ្រប់ពេលវេលាហើយប្រហែលឆ្នាំចុងក្រោយមួយឆ្នាំពីរឆ្នាំនេះគឺទៅភ្នំពេញទៅតាមអ្នកលឿងបានស្ពានថ្មីស្ទូបាសាថ្មីហ្នឹងគឺស្ពានរបស់ជប៉ុនហ្នឹងគឺស្ពានហ្នឹងល្អមែនតែនអញ្ចឹងបានទៅដល់ភ្នំពេញហ្នឹងគឺបានងាយស្រួលមែនតែនបាទបាទបើនិយាយពីថាការចំណេញហ្នឹងគឺចំណេញមែនតែនការពីដើមឆ្លងសាឡាងហ្នឹងមុនបានឆ្លងសាឡាងមួយមួយចាំយូរណាបាទថាឥឡូវហ្នឹងទៅភ្នំពេញហ្នឹងមិនបាច់ចាំឆ្លងសាឡាងទេតាមស្ពានស្ទូបាសាហ្នឹងវឹងដល់ភ្នំពេញភ្លាមបាទស្រួលមែនតែនទៅភ្នំពេញអីចុងការល្ងាចអីណោះបានគាត់អញ្ជើញទៅចុងការគាត់ធ្វើដំណើរយប់ទៀតចាឲ្យបានសុខសប្បាយហើយងាយស្រួលចាដោយសារផ្លូវថ្នល់ចាស្ពានអីគឺស្រួលធ្វើដំណើរចាឲ្យបានសុខសុវត្ថិភាពទៀតចាសមិទ្ធផលស្ពានអ្នកលឿងនេះគឺជាប្រភេទស្ពាន Highway ឆ្លងទន្លេមេគង្គភ្ជាប់ពីខេត្តកណ្ដាលទៅខេត្តព្រៃវែងនិងឆ្ពោះទៅកាន់ខេត្តស្វាយរៀងផងនិងសម្រាប់បម្រើផលប្រយោជន៍នៃការធ្វើដំណើររបស់ប្រជាពលរដ្ឋគ្រប់ពេលវេលាម្យ៉ាងវិទ្យាតាមរយៈស្ពាននេះមិនត្រឹមតែបម្រើដល់ការធ្វើដំណើររបស់ប្រជាពលរដ្ឋប៉ុណ្ណោះទេថែមទាំងបម្រើដល់វិស័យសេដ្ឋកិច្ចពាណិជ្ជកម្មនិងការតភ្ជាប់ទៅបណ្ដាប្រទេសផ្សេងផ្សេងផងដែរតាមរយៈសមិទ្ធផលស្ពានដ៏មានសារៈសំខាន់នេះបានឆ្លុះបញ្ចាំងឲ្យឃើញពីទំនាក់ទំនងរវាងជប៉ុននិងកម្ពុជាក្នុងវិស័យហេដ្ឋារចនាសម្ព័ន្ធដែលបានបម្រើផលប្រយោជន៍មិនត្រឹមតែកម្ពុជាប៉ុណ្ណោះទេជាពិសេសការតភ្ជាប់ជាមួយនឹងតំបន់តាមក្របខ័ណ្ឌអាស៊ានក៏ដូចជាតំបន់ទន្លេមេគង្គផងដែរវិស័យហេដ្ឋារចនាសម្ព័ន្ធពិតជាមានសារៈសំខាន់ណាស់សម្រាប់ការអភិវឌ្ឍប្រទេសជាតិឲ្យមានការរីកចម្រើនបច្ចុប្បន្នក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីបានធ្វើឲ្យវិស័យហេដ្ឋារចនាសម្ព័ន្ធកាន់តែមានភាពល្អប្រសើរនិងរីកចម្រើនគួរឲ្យកត់សម្គាល់ក្រៅពីភាពរីកចម្រើននៃហេដ្ឋារចនាសម្ព័ន្ធផ្លូវធ្វើដំណើរនោះយើងក៏រលើកមកមើលពីភាពរីកចម្រើននៃវិស័យសំណង់អគារវិញនោះបច្ចុប្បន្ននៅក្នុងខេត្តព្រៃវែងនេះក៏មានការរីកចម្រើនមិនចាញ់នៅរាជធានីភ្នំពេញប៉ុន្មាននោះទេជាក់ស្ដែងក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះសំណង់អគារដែលមានលក្ខណៈខ្ពស់ខ្ពស់និងទំនើបក៏មានការកើតឡើងជាបន្តបន្ទាប់ផងដែរតើតើទៅនឹងសំណង់អគារនៅខេត្តព្រៃវែងយើងឃើញថាមានការរីកចម្រើនហើយសំណង់ផ្លែកផ្លែកដូចជាករណីអគារអប់រំនេះអគារខាងហិរញ្ញវត្ថុខាងពន្ធដារនេះសុខាបាលនេះឃើញថារីកចម្រើនច្រើនហើយអគារថ្មីថ្មីផ្លែកផ្លែកច្រើនThank you.
ន្តិភាពគឺជាកត្តាសំខាន់បំផុតក្នុងការអភិវឌ្ឍប្រទេសជាតិឲ្យមានការរីកចម្រើនសន្តិភាពបានធ្វើឲ្យរាជរដ្ឋាភិបាលមានឱកាសគ្រប់គ្រាន់ក្នុងការកសាងនូវសមិទ្ធផលជាតិជាច្រើនដើម្បីបម្រើប្រយោជន៍ជូនដល់ប្រជាជននិងបានធ្វើឲ្យកម្ពុជាក្លាយទៅជាប្រទេសដែលស្មើមុខស្មើមាត់លើឆាកអន្តរជាតិក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះរាជរដ្ឋាភិបាលកម្ពុជាបានខិតខំអភិវឌ្ឍទាំងក្រុងនិងជនបទឲ្យមានការរីកចម្រើនទន្ទឹមគ្នាក្នុងនោះហេដ្ឋារចនាសម្ព័ន្ធគឺជាវិស័យដ៏សំខាន់ក្នុងការអភិវឌ្ឍប្រទេសជាតិដើម្បីបំពេញតម្រូវការនិងការរស់នៅរបស់បងប្អូនប្រជាពលរដ្ឋក្រោមការដឹកនាំរបស់សម្ដេចនេះឃើញថាផ្លូវនៅក្នុងខេត្តព្រៃវែងទាំងមូលទាំងផ្លូវជាតិផ្លូវលំតាមជនបទអីឃើញថាមានការរីកចម្រើនច្រើនហើយពិសេសថ្មីៗនេះនៅក្នុងក្រុងនឹងមានជាផ្លូវបេតុងទៀតផ្លូវបេតុងជុំវិញកវ៉ាត់ផ្សារជុំវិញផ្សារហ្នឹងណាតាមភូមិតាមអីហ្នឹងគឺឃើញមានការរីកចម្រើនច្រើនហើយពិសេសស្ពាននៅអ្នកលឿងនេះបានបម្រើផលប្រយោជន៍ប្រជាពលរដ្ឋក្នុងការដឹកទំនិញដូចជាការធ្វើចរាចរណ៍មិនថាយប់ថ្ងៃទេកាលពីមុនគាត់ឆ្លងសាឡាងពិបាកតែឥឡូវបានស្ពានថ្មីនៅក្រោមស្នាដៃដឹកនាំលោកត្រឹមត្រូវរបស់សម្ដេចធ្វើឲ្យប្រជាពលរដ្ឋយើងឆ្លងកាត់ទៅមកទាំងយប់ទាំងថ្ងៃបានតាមចិត្តបាទការរៀបចំនៃហេដ្ឋារចនាសម្ព័ន្ធនេះក៏ជាផ្នែកមួយនៃការទាក់ទាញដល់ភ្ញៀវទេសចរដែលមកកំសាន្តនៅខេត្តនេះផងដែរក្នុងនោះខេត្តព្រៃវែងក៏ជាតំបន់ទេសចរវប្បធម៌តំបន់ទេសចរធម្មជាតិនិងតំបន់ទេសចរកែច្នៃមួយចំនួនផងដែរដែលមានការទាក់ទាញដល់ភ្ញៀវទេសចរជាតិនិងអន្តរជាតិក្នុងនោះមានដូចជារមណីយដ្ឋានបាភ្នំប្រាសាទព្រះវិហារច័ន្ទប្រាសាទចោងស្រុកបូជនីយដ្ឋានបារាយណ៍អណ្ដែតនិងតំបន់កែច្នៃមួយចំនួនទៀតពីវែងយើងរមណីយដ្ឋានស្អាតស្អាតអញ្ចឹងច្រើនពីវែងចាមានសួនច្បារឥឡូវគេហាត់ប្រាណនៅកន្លែងសួនច្បារអញ្ចឹងហាត់ប្រាណច្រើនហ្មងសត្វមនុស្សចាស់ចាស់អីហាត់ប្រាណទាំងក្មេងទាំងអីហ្នឹងមានដូចជាឥឡូវរមណីយដ្ឋានបារាយណ៍ដែតក៏ល្បីដែរពីវែងចាបាភ្នំអីភ្នំបាភ្នំអីល្បីហ្មងឥឡូវពីវែងរមល្បីស្បីច្រើនហើយមានមនុស្សច្រើនជាងមុនទៀតឥឡូវតាមមុនឡើងស្ងាត់ពីវែងដល់ពេលធ្វើស្ពានហើយគេធ្វើដំណើរតាមហ្នឹងក៏ច្រើនដែរខ្ញុំលក់នៅតាមហ្នឹងក៏ដាច់ទៀតតាក់ទងទៅនឹងវិស័យអប់រំនៅក្នុងខេត្តនេះវិញនោះយើងសង្កេតឃើញថាក៏មានការអភិវឌ្ឍរីកចម្រើនគួរឲ្យកត់សម្គាល់ផងដែរក្នុងនោះបើយើងប្រៀបធៀបកាលពីប្រមាណឆ្នាំមុនដែលមិនមានសាលារៀនច្រើនបែបនេះនោះទេបច្ចុប្បន្នសាលារៀនជាច្រើនខ្នងបាននិងកំពុងបម្រើលើវិស័យអប់រំយ៉ាងសកម្មក្នុងការបណ្ដុះបណ្ដាលធនធានមនុស្សនៅក្នុងខេត្តនេះក្នុងនោះដោយមានការយកចិត្តទុកដាក់បន្ថែមពីរាជរដ្ឋាភិបាលកម្ពុជាក្នុងឱកាសដែលសម្ដេចតេជោនាយករដ្ឋមន្ត្រីបានចុះមកសម្ដែងសម្ណាលជាមួយបងប្អូនមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធកាលពីពេលថ្មីៗកន្លងទៅនេះសម្ដេចបានសម្រេចផ្ដល់នូវអាគារសិក្សាទីចាត់ការនិងអាគារស្នាក់នៅរបស់គ្រូនិងសិស្សជាច្រើនខ្នងនិងជាច្រើនបន្ទប់ផងដែរចំពោះវិស័យអប់រំក៏មានការរីកចម្រើនខ្លាំងណាស់ដែរចាទាំងបឋមទាំងអនុវិទ្យាល័យវិទ្យាល័យនិងសាកលវិទ្យាល័យចាព្រោះនៅទីនេះមានសាកលវិទ្យាល័យឯកជនហើយនៅកំចាយមារចាមានវិទ្យាល័យជាស៊ីមកំចាយមារចាដែលសិស្សយើងអាចរៀនសូត្របានគ្រប់កម្រិតបានងាយស្រួលល្អប្រសើរណាស់ចាដោយមិនបាច់ទៅទីឆ្ងាយហើយសម្ដេចអញ្ជើញមកនៅពេលនេះក៏បានឧបត្ថម្ភនៅអគារសិក្សាជាច្រើនដែលធ្វើឲ្យយើងខ្ញុំក្នុងនាមជាប្រជាពលរដ្ឋនៅក្នុងខេត្តព្រៃវែងមានការសប្បាយរីករាយមែនទែនចំពោះ
សមិទ្ធផលទាំងឡាយដែលសម្ដេចបានជួយឧបត្ថម្ភដល់សាលារៀនចាធ្វើឲ្យវិស័យអប់រំកាន់តែរីកចម្រើនរុងរឿងថែមទៀតចានេះគឺជាមោទនភាពមួយសម្រាប់មន្ត្រីរាជការនិងប្រជាពលរដ្ឋទូទាំងខេត្តព្រៃវែងដែលបានប្រែក្លាយទៅជាខេត្តដែលមានការអភិវឌ្ឍរីកចម្រើនយ៉ាងឆាប់រហ័សទាំងនេះគឺបានកើតចេញពីការខិតខំប្រឹងប្រែងរួមគ្នារបស់ថ្នាក់ដឹកនាំមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រប់លំដាប់ថ្នាក់ព្រមទាំងប្រជាពលរដ្ឋផងដែរជាពិសេសក្រុមគោលនយោបាយដឹកនាំដ៏ត្រឹមត្រូវរបស់រាជរដ្ឋាភិបាលកម្ពុជាដែលធ្វើឲ្យប្រទេសជាតិកាន់តែមានការអភិវឌ្ឍរីកចម្រើនគ្រប់ទីកន្លែង។